រឿងរូបមន្តខ្ញុំអត់ដឹងទេខ្ញុំអត់ហ៊ាននិយាយទេព្រោះដោយសារយើងអត់ដឹងវាជាលក្ខណៈបច្ចេកទេសជ្រៅជ្រះមែនតើហើយប៉ុន្តែអ្វីដែលយើងដឹងបាននោះគឺខាងក្រុមហ៊ុន AstraZeneca គេឲ្យអាជ្ញាប័ណ្ណមកក្រុមហ៊ុននៅប្រទេសឥណ្ឌានេះដើម្បីឲ្យផលិតហើយនៅពេលដែលគេផលិតហ្នឹងគឺគេដាក់ឈ្មោះថា Covishel ចាវាមិនមែនវាមិនមែនមានឈ្មោះថា AstraZeneca ណាចាអញ្ចឹងអ្វីដែលយើងដឹងបានគឺប៉ុណ្្នឹងឯងគាត់ថាវាមានអាជ្ញាប័ណ្ណហើយយកមកផលិតនៅប្រទេសឥណ្ឌានេះដោយរោងចក្រឥណ្ឌាហើយមានឈ្មោះថា Covishel ត្រង់ថាតើមានការខុសគ្នាបែបណាលក្ខណៈបច្ចេកទេសលើវ៉ាក់សាំងនោះខ្ញុំក៏អត់ដឹងដែរចាខ្ញុំអត់ដឹងទេខ្ញុំអត់ហ៊ានបកស្រាយទេហើយអ្វីដែលខ្ញុំបកស្រាយគឺខ្ញុំបកស្រាយជូនគឺប៉ុណ្្នឹងឯងហើយអ្វីដែលថាយើងថាវាមិនដូចគ្នាទៅនឹងវ៉ាក់សាំងនៅអឺរ៉ុបនោះគឺខ្ញុំបានបញ្ជាក់ជូនហើយគឺត្រង់ថាវាមិនស្ថិតនៅក្នុង batch ចាអ្វីដែលខ្ញុំលើករឿងខុសគ្នានេះណាសូមបំភ្លឺគឺវាមិនស្ថិតនៅក្នុង batch នៅក្នុងចង្កោមនៃវ៉ាក់សាំងដែលផលិតនៅខាងប្រទេសអង់គ្លេសនោះហើយដែលបានចែកចាយប្រើនៅប្រទេសនៅក្នុងអឺរ៉ុបចាប្រទេសដែលនៅខាងតំបន់អឺរ៉ុបនោះណាចាពីព្រោះយើងនេះវាស្ថិតនៅក្នុងក្រុមផ្សេង batch ផ្សេងចាbatch ផ្សេងហើយអានោះជាក្រុមនៃគេផលិត batch ផ្សេងធម្មតាការផលិតសំបីតអសតក៏ដូចគ្នាដែរចាវាមានទៅតាមbatch ចាទៅតាមហៅថាក្រុមមានក្រុម production massa អញ្ចឹងទៅហើយវាមានលេខរបស់វាមានអីដើម្បីសម្គាល់ថាផលិតនៅថ្ងៃណាអីថ្ងៃណាអញ្ចឹងណាចាវាមាន batch របស់វាហ្នឹងអញ្ចឹងអ្វីដែលខ្ញុំចង់ជម្រាបជូននេះគឺទី1វ៉ាក់សាំងដែលយើងកំពុងប្រើនៅស្រុកខ្មែរនេះគឺជាវ៉ាក់សាំងដែលផលិតនៅប្រទេសឥណ្ឌាដែលមានឈ្មោះថា Covishel ហើយគ្រាន់តែទទួលបាននៅអាជ្ញាប័ណ្ណផលិតពីក្រុមហ៊ុន AstraZeneca ទី2វ៉ាក់សាំងដែលយើងកំពុងប្រើប្រាស់នេះអង្គការសុខភាពពិភពលោកគេបានដាក់បញ្ចូលទៅក្នុងបញ្ជីប្រើប្រាស់បន្ទាន់រួចទៅហើយចាគឺយើងហៅថា Emergency Use List ចា EUL List នោះចាទី3តាមការបញ្ជាក់ពីអង្គការសុខភាពពិភពលោកនេះគឺវ៉ាក់សាំងប្រភេទនេះគឺគេមានការចែកចាយប្រើប្រាស់នៅតាមបណ្ដាប្រទេសនៅលើសកលលោកនេះរាប់លានដូសទៅហើយចារាប់លានដូសហើយជិត300លានដូសទៅហើយចាហើយអញ្ចឹងទី4ចាទី4គឺវ៉ាក់សាំងដែលយើងកំពុងប្រើនេះវាមិនស្ថិតនៅក្នុងក្រុមវ៉ាក់សាំងដែលកំពុងតែប្រើប្រាស់នៅខាងសហគមន៍អឺរ៉ុបនោះទេចាហើយទី5តាមការតាមដានដែលយកចិត្តទុកដាក់របស់អង្គការសុខភាពពិភពលោកនេះគេបាននិយាយថាគេមិនទាន់ទទួលបាននៅរបាយការណ៍ណាមួយពីបណ្ដាប្រទេសដែលបានប្រើប្រាស់វ៉ាក់សាំងដែលដូចកម្ពុជាកំពុងប្រើនេះចាអត់ទាន់មានទទួលបានរបាយការណ៍ណាដែលថាវាមានប្រតិកម្មរំខានឬក៏ប្រតិកម្មអីមួយដែលធ្ងន់ធ្ងរនោះទេទី6អង្គការសុខភាពពិភពលោកបានបញ្ជាក់ហើយគឺបញ្ហាដែលកើតឡើងដែលថាមានកកឈាមអីស្ទះក្នុងសរសៃអីចឹងវាអត់មានទំនាក់ទំនងអីជាមួយនឹងវ៉ាក់សាំងនោះទេវាជាករណីដែលហៅថាចៃដន្យដែលវាកើតឡើងត្រួតជាន់គ្នាចំពេលដែលគាត់ចាក់វ៉ាក់សាំងហ្នឹងទៅក៏មានបញ្ហាហ្នឹងកើតឡើងចា៎ហើយទី7ទោះបីយ៉ាងណាក៏ដោយក៏គេកំពុងតែបន្តធ្វើការសិក្សាទៅលើបញ្ហានានាដែលមានការលើកឡើងហើយនៅពេលណាដែលមានការរបកកម្រឿនអីថ្មីទៀតគេនឹងជំរាបជូនមកដល់ប្រជាជនមកដល់បណ្ដាប្រទេសនៅលើសកលលោកយើងនេះហើយចា៎ហើយទី8គឺអង្គការសុខភាពពិភពលោកគេនៅតែផ្ដល់នៅអនុសាសន៍ឲ្យបន្តនៅការចាក់ចា៎ឲ្យបន្តនៅការចាក់វ៉ាក់សាំងនេះនៅឲ្យជាពិសេសអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជារបស់យើងលោកបានលើកហើយថា
vì ở miền hạt Paul A đại cam vị chia từ ba nơi cả chặn nơi vạ sang Covishel này tệ chả vì pro được trong ban chuẩn bị chun nơi chấm nơi tiền bấm bao bấm bay không lơ hao chả cứ bia chia ca muối đại kỳ mở khuyến thá vạ sang đi đo và giáo thông thế nha nơi không phải bớt để dương nỉ có bông tai miền ca tụ lang nơi cả địa bàn nơi cả chấm long đặc lăng khla nơi virus covid đã bùng bùng này ảnh chẳng chỉ ăn được sao bảo kê cứ chỉ ăn được sao bảo ông ca sau khi lúc này cứ thay ca bẩn to chặn nơi vạn sang covid shell này cứ chỉ cả chấm bạch nơi không phải bớt bây giờ năng chống dịch covid 19 nơi khôn ông bệnh trên này chả cam chịu bỏ dường rồi đi khi ông xong thưa cả bấm phơi mình tham tiếp chung chả ở công chăng.